ជំរាបសួរជំរាបសួរជំរាបសួរហើយមិនថ្ងៃនេះអើយក្តៅខ្លាំងហើយយ៉ាងម៉េចបានជា Playboy ហើយ កម្ដៅដល់ពលចាស់អើយធំមិនបានទេ ប្រហែលទៅ មួយទឹកមិញហ្នឹងឯង អឺប្រហែលទៅ វាកម្ដៅខ្លាំងពេក អឺ I am a shower. My name is Sao. If you not take shower, mean heartburn. If you not take shower, mean you stinky, mean B B B C B C B គេនិយាយថា B C B នេះបានន័យថាគ្រប់ទាំង baby ហ្នឹងគឺ B C diaper, diaper, shower, shower. If you not take shower, the baby make your stinky smell. អញ្ចឹងយល់ទេហ្នឹងហើយ baby, all baby make you stinky smell, stinky, stinky. ដូច្នេះត្រូវតែ need shower មែនមែន មែន អញ្ចឹងបានន័យថារាល់ថ្ងៃហ្នឹងបលាញចាញបំបំបានមុតចេញឈាមក៏បានន័យថាអត់ឃើញឈាមហ្នឹងគឺអត់បានមកបហាបីមុខសម្រាប់អីសម្រាប់បុណ្យលៀងព្រះអង្គម្ចាស់ទេអញ្ចឹងណាសួរ ស្អែកហ្នឹងរឿងបងម្ចាស់ខាងស្អែ អឺឥឡូវឥឡូវមុនលៀង ព្រះអង្គម្ចាស់ហ្នឹង គឺនេះព្រះអង្គនៅមានបន្ទូលថាឲ្យយើងចេះផ្សះផ្សាឲ្យយើងបាទមានន័យថាម៉េចមុននឹងធ្វើលៀងព្រះអង្គម្ចាស់ហ្នឹងព្រះអង្គថាម៉េចឲ្យទៅជាបងប្អូនសិនណា បាទ ឲ្យទៅជាបងប្អូនសិនដូចបានន័យថាផ្សះផ្សាឃើញទេការការផ្សះផ្សាការផ្សះផ្សានេះឥឡូវយើងមើលថែមសិនការផ្សះផ្សាឥឡូវយើងមើលនេះថែមនេះគឺថែមទេបានន័យថាយើងចាត់ទុកថាអឺចាត់ទុកជាប្រុសចាត់ទុកជាស្រីអញ្ចឹងណាចាត់ទុកជាខុសអឺចាត់ទុកជាត្រូវនេះដោយនេះដោយឡាញនេះដោយបន្ទាត់ត្រង់គឺត្រង់ស្មើគ្នាយល់ទេអត់លំអៀង គុណនេះ អឺអត់លំអៀងអាសួរអត់លំអៀងអាគឺធ្វើម៉េចឲ្យស្មើគ្នាយល់ទេឥឡូវសួរឯរោបន្ទាត់ណារោបន្ទាត់ខាងក្រោមណាធ្វើម៉េចឲ្យខាងខុសឲ្យខាងត្រូវនេះខាងខុសខាងឆ្វេងខាងត្រូវខាងស្ដាំណាធ្វើម៉េចឲ្យមានបន្ទាត់ស្មើគ្នាឲ្យមានតុល្យភាពឲ្យមានសមភាពណាសមមាត្រនៅនឹងធ្វើម៉េចសួរឯធ្វើម៉េច សម្រាប់ណានណា អឺមកព្រះព្រះបន្ទូលយ៉ាងម៉េចថាម៉េចពេលណាដែលបងប្អូនមានកំហុសហើយធ្វើទៅធ្វើយ៉ាងម៉េច ជាគ្នា ឲ្យជាឲ្យជាគ្នាហើយមានមនុស្សប្រមាណអ្នកដែលទៅធ្វើឲ្យអ្នកតាពីរនោះឲ្យជាគ្នាអឺសាក់សីហ៎អឺដូចនោះដូចមានចាស់ទុំហ៎ហើយមានសាក់សីហើយនៅការការនិយាយស្ដីយ៉ាងម៉េច គេនិយាយស្ដីគេថាមានសាក់សីទាំងសងខាង អឺទៅសងខាងណាព្រះអង្គអត់ឲ្យទៅរកតឡាការទេបើន័យថាអត់ទៅរកពួកជំនុំណាអញ្ចឹងហ៎ ឲ្យនឹងទៅហ្នឹងហើយអត់ឲ្យគេទៅរកគុណស្ដីទេ អើឥឡូវនឹងយើងឥឡូវយើងនៅក្នុងពួកជំនុំនៅក្នុងព្រះបន្ទូលអញ្ចឹងហ៎ឥឡូវឥឡូវយើងទៅរកប្រភពដើមដើម្បីឲ្យមានសមមាត្រ មែនមែនដូច្នេះណាមនុស្សទាំងអស់ហ្នឹងអាកើតមកព្រះអង្គមានបន្ទូលថាម៉េចព្រះអង្គបានឲ្យឈ្មោះមែនទេឲ្យឈ្មោះយើងទាំងអស់គ្នាជាប្រុសជាស្រីហ្នឹងមុនកំណើតលោកីយល់ទេយល់ន័យហ្នឹងទេ យល់ អឺលោកីមានហើយប៉ុន្តែមុនហ្នឹងយ៉ាងម៉េចមានន័យថាម្ដាយឪពុករបស់យើងហ្នឹងពេលណាដែលគាត់មានកផ្ទៃពោះគឺ3ខែគាត់ដឹងហើយថាជាកូនប្រុសហើយ4ខែគាត់ដឹងហើយថាជាកូនស្រីមិនចឹងហ៎ហើយគាត់ដឹងហើយហ្នឹងហើយដូច្នេះគាត់ចាប់ផ្ដើមហើយឈ្មោះមុនកំណត់លោកីកន្លែងហ្នឹងសួរខ្ញុំអានេះមេរៀនចាស់ទេឈ្មោះកំណត់លោកមុនកំណត់លោកីគឺកន្លែងហ្នឹងបានន័យថាបើស្រីគឺរៀបចំតាមរបៀបស្រីខោអាវដៃភើអ្វីអ្វីជារបស់ស្រីថយជារបស់ស្រីបើប្រុសរៀបចំអ្វីអ្វីជារបស់ប្រុសហើយមិនណាមិនទេមិនមិនទាំងអស់នោះមិនសំខាន់ទេសំខាន់នៅលើឈ្មោះយល់ទេឈ្មោះនោះសំខាន់អញ្ចឹងណាឈ្មោះហ្នឹងគឺគាត់ដាក់តាមអ្វីអ្វីដែលគាត់ទាំងពីរអ្នកនឹងរៀបចំឡើងបានន័យថាផ្សះផ្សាបង្រួបបង្រួមបានន័យថាធ្វើឲ្យជា គឺគាត់ធ្វើឡើងអញ្ចឹងណាជាខាងស្ដាំឬក៏ជាខាងឆ្វេងឈ្មោះហ្នឹងឧទាហរណ៍ឥឡូវយើងនិយាយចោះសួរឯងនឹងឈ្មោះនៅខាងស្ដាំឬក៏ឈ្មោះនៅខាងឆ្វេងសួរហ្នឹង ឈ្មោះ បានន័យថាពិតសួរនឹងពិតឬបានន័យថានៅខាងស្ដាំមិនទេមែនមែន ឡើង អឺចុះរ៉បមនុស្សឈ្មោះរ៉បមនុស្សឈ្មោះចៅតើនៅខាងឆ្វេងឬក៏នៅខាងស្ដាំ ឆ្វេង អឺអញ្ចឹងដូច្នេះភាពដែលហៅថាផ្សះផ្សាបានហ្នឹងគឺយើងជាមនុស្សឧទាហរណ៍យើងជាមនុស្សកណ្ដាលយើងជា pastor យើងជា lawyer យើងជាចៅក្រមបើព្រះវិញបានន័យថាព្រះអង្គជាចៅក្រមលើអស់ទាំងចៅក្រមព្រះអង្គជាអីទៀតជាព្រះលើអស់ទាំងព្រះអញ្ចឹងណា វាអត់ទាំងស្ដាច់ អឺបើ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 ស្ដេចលើកអស់ទាំងស្ដេចដូច្នេះណាអំណាចហ្នឹងណាអំណាចហ្នឹងធ្វើយ៉ាងម៉េចព្រះអង្គមិនមែនចេះតែទៅទៅថាអញ្ចេះថាអញ្ចោះគេទេកាត់ទោសគេទេចាជំមិនហ្នឹងព្រះអង្គហាមហាមគាត់តែមានតែព្រះអង្គទេអារឿងកាត់ទោសហ្នឹងអញ្ចឹងមុនទៅដល់ហ្នឹងគឺបើគេមិនចាប់ដៃយើងបើគេមើលមុខយើងមិនត្រង់ហ្នឹងសូមបានន័យថាពេលនោះព្រះអង្គយ៉ាងម៉េចលំពងទុនខ្ចីបានន័យថាទុនណា តូចណាស់ងាយនឹងស្រួយងាយនឹងបាក់ងាយនឹងបែកจะធ្វើវិធីយ៉ាងណាវិធីសាស្ត្រវិធីសាស្ត្រចិត្តសាស្ត្រសម្រាប់ចៅរៅសម្រាប់បង្រួបបង្រួមហ្នឹងធ្វើយ៉ាងម៉េចបានន័យថាធ្វើយើងធ្វើណាព្រះអង្គថាព្រះអង្គជាអ្នកបំរើណាព្រះអង្គជាអ្នកលៀងលៀងលៀងជើងឲ្យពួកសាវកកន្លែងហ្នឹងកន្លែងហ្នឹងស្រួលក៏សេចក្តីបន្ទាបខ្លួនហ្នឹងសេចក្តីបន្ទាបខ្លួនគឺទៅដល់យើងបន្ទាបអាចទាំង បានន័យថាកាយសម្បទាកាយវាចាចិត្តទាំងបោទាំង4ហ្នឹងទាំងកាយទាំងវាចាទាំងចិត្តយល់ទេនៅទាំង3នៅកាយវាចាចិត្តណាទៅទាំងបើទៅទាំង3ហ្នឹងគឺយ៉ាងម៉េចឲ្យទៀបឲ្យទៀបហើយយើងចាប់បានកន្លែងណាដែលព្រះអង្គមុនចាប់មុនកំណើតលោកីនឹងកន្លែងណាគឺឈ្មោះយល់ទេគឺឈ្មោះសួរគេអឺសុខសប្បាយណាបើគេឆ្លោះគ្នាសួរគេអូយើងដឹងហើយដឹងថាភាពឆ្លោះប្រកែកហើយដូច្នេះគេសួរយើងចាប់ផ្ដើមមកដល់ឈ្មោះឈ្មោះអីអញ្ចឹងណាអឺអ្នកនេះឈ្មោះអីអឺអូនឯងឈ្មោះអីបងឯងឈ្មោះអីក្មួយឯងឈ្មោះអីអញ្ចឹងទៅគេអត់លាក់ទេយល់ទេគេអត់លាក់ទេពាក្យតែឈ្មោះពីព្រោះគេដឹងថាឈ្មោះហ្នឹងគេមានហើយម្នាក់ម្នាក់គឺមានអញ្ចឹងហើយគេប្រាប់យើងយល់ទេគេប្រាប់យើងជាជាអីជាសួរឬក៏ជារ៉បអញ្ចឹងណាដូច្នេះបច្ចេកទេស ការបង្រួបបង្រួមហ្នឹងគឺឧទាហរណ៍បើសិនជាសួរយើងនិយាយអ្វីអ្វីដែលជាសួរអ្វីដែលជាពិតអញ្ចឹងណាដូច្នេះអ្នកទាំងអស់នោះប្រមូលអារម្មណ៍មកអ្វីទៅជាសួរអ្វីទៅជាពិតអ្វីទៅជាទ្រូអញ្ចឹងណាឃើញគេធ្លាក់អាអាដប់អាអាបាននេះអាទោសៈហ្នឹងមោខៈទោសៈមោហៈវាវាធ្លាក់វាធ្លាក់ធ្លាក់បន្តិចម្ដងបន្តិចម្ដងវាមិនមិនមិនដេតដូចជាសួរឯងក្តៅថ្ងៃនេះក្តៅពេញ40អង្សាវាធ្លាក់មកយល់ទេ ហើយយើងចាប់ផ្ដើមធ្លាក់ធ្លាក់ធ្លាក់អ្នកតាពីរចាប់អារម្មណ៍ចាប់អារម្មណ៍ចាប់អារម្មណ៍ពីការធ្លាក់ចុះហ្នឹងហើយបានយើងចាប់ផ្ដើមសួរម្នាក់ទៀតឈ្មោះរ៉បហើយយើងដឹងអាកអាកប្បកិរិយារបស់រ៉បគឺជាចៅយល់ទេជាចៅស្ដាំចៅឆ្វេងហើយយើងនិយាយរបៀបហ្នឹងថាគ្មាននរណា perfect ទេនៅលើផែនដីនេះអញ្ចឹងណាខ្ញុំក៏មិន perfect ព្រះក៏មិន perfect តាំងពីឋានសួគ៌មកនោះមានអំណាចពីអំណាចខុសអំណាចត្រូវហ្នឹង មានន័យថាអំណាចបុណ្យអំណាចបាបនៅនឹងទៅតាក់យើងនិយាយតាមកលៈទេសៈនិងពេលវេលានិងសាសនាអញ្ចឹងណាដូចខ្ញុំនិយាយជាមួយពួកស៊ីកយ៉ាងម៉េចអូអូអ្នកឯងសាសនាអីអូអ្នកឯងឈ្មោះអីយ៉ាងនេះអូអ្នកឯងសាសនាអីខ្ញុំសាសនាស្និចសិកអូ shake my hand ឃើញទេប្រាប់គេច្បាស់អញ្ចឹងព្រោះព្រោះមិន sure shake my hand shake មានន័យថាចាប់ដៃគ្នា ការចាប់ដៃគ្នាបានតអត់ខឹងគ្នាយល់ទេពេលណាបើយើងផ្សះផ្សាឲ្យចាប់ដៃគ្នាឲ្យអោបគ្នាយល់ទេកន្លែងហ្នឹងបានន័យថាយើងជាអ្នកផ្សះផ្សាយើងដើរក្នុងព្រះគ្រីស្ទយល់ទេព្រះគ្រីស្ទជាចៅក្រមព្រះគ្រីស្ទជាស្ដេចអល់ឬអត់ស្ដេចព្រះអង្គទាំងអស់ហ្នឹងគឺក្នុងសេចក្តីស្រឡាញ់យល់ទេអញ្ចឹងបានថាការផ្សះផ្សានៅរបៀបនឹងសួរមិនមែនទៅលើពាក់អាណាពាក់ផ្កាយព្រាតមិនមែនទៅលើណាជែងជើងជែងដៃមិនមែនទៅដកកភ្លើងបាញ់មុខបាញ់ក្រោយ នោះនោះបានន័យថាកប៉ាល់កភ្លើងបាញ់បុកបាញ់ក្រោយលើលើក្រោមនោះបានន័យថាទាហានប៉ូលីសនឹងអត់មានអត់មានច្បាប់ទេមើលអត់មានច្បាប់ទេអត់មានច្បាប់ទេទាហានទាហានក្រៅច្បាប់អញ្ចឹងទៅយល់អញ្ចឹងអញ្ចឹងណាយើងយើងគ្រាន់តែបង្ហាញពីរបៀបផ្សះផ្សាយល់ទេដូចខ្ញុំណាម្នាក់ឯងដូចខ្ញុំនិយាយដែរថាដូចជាជាមនៅក្នុងនៅក្នុងវងស្វានហេតុអីបាទខ្ញុំអត់មានអ្នកណាប៉ះពាល់ខ្ញុំបានយល់ទេ វាអាចវាអាចមិនមែនខ្ញុំគ្រប់លក្ខទេខ្ញុំនិយាយថាខ្ញុំមិនគ្រប់លក្ខទេប៉ុន្តែគ្រាន់តែក្នុងមួយដូចហៅថាមនុស្សទាំងអស់ហ្នឹងដូចជាខ្ញុំបាននៅ999មនុស្សហ្នឹងបាននៅតែជាមបាត់បងព្រះអង្គថែរក្សាហ្នឹងទៅផ្សះផ្សាបាននៅតែដូចជាក្នុង ដូចជាជាមនៅក្នុងហ្វូងស្វានអញ្ចឹងណាដូចនៅអីរាល់ថ្ងៃខ្ញុំធ្វើរបៀបហ្នឹងខ្ញុំអត់ខ្លាចទេបានន័យថាអ្នកឯងសម្លាប់បានតែរូបកាយទេប៉ុន្តែជីវិតនិងពលវិញ្ញាណគឺព្រះអង្គថែរក្សាខ្ញុំយល់អញ្ចឹងណាខ្ញុំខ្ញុំដាក់រូបកាយខ្ញុំដាក់ជីវិតខ្ញុំអញ្ចឹងអញ្ចឹងបាទបងប្អូនយើងកុំឲ្យគ្រាន់តែឃើញមុខគេដោយហៅថាខ្លាចខ្លាចេញកញ្ញាំឬក៏ចេញចកោមកយើងមិនហ៊ានមែនទេយល់ទេវាមានចំណុចខ្សោយសំខាន់នៅលើឈ្មោះទាំងអស់យល់ទេដូចជាអាដាមអាដាមដាក់ឈ្មោះឲ្យសត្វទាំងអស់អញ្ចឹងណាដូចសួរឯងចាំទេអឺពស់ពស់មួយពស់មួយដូចស្តៀងពស់ពស់ថ្លាន់យល់ទេពស់អីហ្នឹងពស់សកាចាស់អឺពស់សកាចាស់ហ្នឹងចិនម្នាក់ហ្នឹងគ្នាអត់អត់អត់ដឹងថាតពស់ថ្លាន់ឈ្មោះអីទេកូនយាកូនយាឈីវកូនយាឈីវឈ្មោះអីឈ្មោះអីខ្ញុំភ្លេចឈ្មោះទៅហើយក៏ឃើញពស់សកាចាស់ហ្នឹងអត់និយាយទេនឹកឃើញខ្លួនឯងថាជាពស់ថ្លាន់ដល់អាពស់ហ្នឹងវាដឹងវាអត់អត់អត់ហៅឈ្មោះវាក៏ចាប់យកមកផ្ទះយល់ទេក៏ចាប់យកមកផ្ទះស្អីមកដល់ផ្ទះគេថាអូអានេះពស់សកាចាស់ទេអញ្ចឹងណាអាយើងនៅក៏ភ័យអាពស់នោះក៏ចាប់ផ្ដើមផ្ដើមហៅអំណាចរបស់វាបដ ாய் វាដឹងខ្លួនវាវាថាជាពស់វាជាពស់សកាចាស់អញ្ចឹងណាអញ្ចឹងបានន័យថាឈ្មោះនោះសំខាន់ណាស់អាថ្លានឬក៏អាសកាចាស់អឺអាថ្លានអាសកាចាស់ពេលណាបោបោវាជាសកាចាស់ប៉ុន្តែហៅវាថ្លានយើងចាប់វាបានយល់ទេអឺមានសត្វរបៀបនឹងសត្វក៏របៀបនឹងវាដឹងអញ្ចឹង កើជំរឿខ្ញុំយកប្រាប់កើមាតុភូមិវត្តចិត្តចូលស្រុកខ្មែរហ្នឹងណា អឺ ដល់ពេលខ្ញុំជំរឿឲ្យនៅក្រោយក្រោយរោងលខោនហ្នឹងណានៅកន្លែងក្រោយរោងលខោនគេធ្វើជាប់ហ្នឹងស្រាប់តែពេលហើយសកាចាស់កុំចាប់កតុយវាមកដាក់ដងជាប់យកមកដល់ពេលថាស្មានពោះថ្លាន់ អឺ ដល់ពេលហើយចាប់ដល់មិនចេះអាចប់វាទៅវាទាំងឯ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 ងវាលេងដៃផ្លប់បន្តិចចិញ្ឈាម អឺ ដល់ពេលហើយចឹងគេសួរថាមិនដែរអាចក់ទាំងឈឺផ្សាផ្សាដល់ពេលទៅរឿងមកថាវាយវាទៅគេថាមិនបានវាយកូនខ្ញុំកាលនៅតិចតិចដល់ពេលវាយដល់ពេលវាយថាហ្នឹងសកាចាស់ អូ សកាចាស់យកទៅពេទ្យកាលហ្នឹងយកទៅពេទ្យយកទៅពេទ្យទៅវាណៃអឺកាលយកទៅពេទ្យតបានហ្មងយើងមានភូមិវត្តមកស្រុកខ្មែរហ្នឹងដល់ពេលតចាក់ទៅពេទ្យទៅហោមដៃដល់ប្រពន្ធណាណៃ ហើយស្លាប់ទេស្លាប់ទេ តែហ្នឹងងាប់ហ្នឹងណា អើស្លាប់ទេ អត់ទេអត់អត់ស្លាប់ទេទៅដល់ពេទ្យ IRC យើងហ្នឹង អឺ គេចាក់ថ្នាំឲ្យយកយកពោះហ្នឹងឲ្យគេមើលតាំងសកាចាស់ហ្នឹង អឺហ្នឹងហើយបើយើងបើបើយើងស្គាល់តាំងពីដើមមុនកំណើតលោកីថាវាជាសកាចាស់ហើយវាចឹកយើងគឺងាប់ហើយយល់ទេប៉ុន្តែបើពេលនោះយើងថាតាវាជាថ្លាន់ដូច្នេះពឹសវាមកពេញបរបមកលើយើងទេអញ្ចឹងណា ខ្ញុំថាចេះខ្ញុំថាពោះថ្នាំថាចុះពោះថ្នាំអីមិនកលាដូចពោះថ្នាំក៏ប៉ុន្តែសកាវារឿងកគៀតកក្រៀតកុំចាប់ប្រទីមកវាអត់មានខំអីទេចាប់ប្រទីមកដាក់ដងចប់បូកមកហើយយកយកវាយកមកក្រុងវាសើចាក់វាថាហ្នឹងពោះថ្នាំណាហើយខ្លីទៀតមានអីវាខំមិនទីប៉ះប៉ះវាវាភ្ញាក់បើប៉ះមកចកោមិនទីហ្នឹងផ្សាផ្សាដល់ពេលហើយទៅទៅរឿងមកថាំងវាយវាទៅគេថាំងថាថាវាយវាយទៅដល់ពេលវាយងាប់អាហ្នឹងសកាចាហ្នឹងយកទៅតាពេទ្យបើយកតាពេទ្យមានអីហោមដៃបដោយ អឺនឹងយល់ហើយយល់យល់អត្ថន័យដែរកន្លែងនឹងបើសិនជាអាដាមព្រះអង្គឲ្យអាដាមនឹងដាក់ឈ្មោះគ្រប់ទាំងសត្វយល់ទេហើយដល់មនុស្សយើងនឹងព្រះអង្គថាម៉េចថាព្រះអង្គឲ្យឈ្មោះយើង តាំងពីមុនកំណើតលោកីអញ្ចឹងណាណាមួយជាថ្លាន់ណាមួយជាសកាចាស់ណាណាមួយជាសួរណាមួយជារ៉បយល់ទេដូច្នេះការព្រះអង្គច្បាស់បដ ாய் ណាព្រះអង្គគឺជាមេធាវីកាត់ក្តីច្បាស់លាស់បដ ாய் ណាចៅក្រមលើកអត់ទៅចៅក្រមព្រះអង្គស្គាល់ឈ្មោះបដ ாய் ណាគាត់តែដឹងឈ្មោះយើងថាយើងជាយានយានអ្នកណាបាត់ដែរស្រួលអញ្ចឹងណាអឺដូចជាព្រះអង្គមកម៉ារីយូសែបតាមរយៈទេវតាហ្នឹងប្រាប់បដ ாய் ថាយេស៊ូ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 ព្រះសង្គ្រោះដោយសារស៊ូស៊ូយល់ទេមនុស្សទាំងអស់ត្រូវតែស៊ូបើបានព្រះសង្គ្រោះគឺស៊ូជំនួសជាមួយយើងបើយើងព្រះអង្គពនាមព្រះយេស៊ូស៊ូបើយើងអត់ស៊ូបានន័យថាយើងមិនមានជ័យជំនះទេអញ្ចឹងណាដូច្នេះជ័យជំនះតជាមួយយើងយល់ទេកំណើតយើងព្រះអង្គឲ្យឈ្មោះមកហើយយល់ទេពីកៈពីកៈពីកៈនោះកុំឲ្យមកហើយអញ្ចឹងអីទៀតព្រះអង្គនឹងហើយជាម្ចាស់ផែនដីជាម្ចាស់ធម្មជាតិកន្លែងណាស្រួលភ្លើងរបស់អ្នកណាទឹករបស់អ្នកណាដីរបស់អ្នកណាខ្យល់របស់អ្នកណា បានន័យថានឹងឯងព្រលឹងម្នាក់ណាព្រលឹងម្នាក់ហ្នឹងស្មើនឹងផែនដីកន្លែងហ្នឹងស្រួលម្នាក់ម្នាក់មានមានទាំងអស់ហើយម្នាក់ម្នាក់មានទាំងអស់សួរឯងត្រូវមាន4ហ្នឹងខ្ញុំត្រូវមាន4ហ្នឹងអញ្ចឹងណាដូច្នេះម្នាក់បានម្នាក់បានផែនដីកន្លែងហ្នឹងស្រួលមែនមែនបានទាំង4ហ្នឹងអាភ្លើងទឹកខ្យល់ដីហើយព្រះអង្គមានបន្ទូលថាម៉េចបានបានតែម្នាក់ បាទដូចផែនដីទាំងមូលយល់យល់ន័យហ្នឹងឯងច្បាស់ឯងព្រោះឯងអំពូលមិនមែនទេ ហើយនឹងដី អឺបានទាំងអស់ឥឡូវនេះខ្ញុំចាប់ផ្ដើមជាមួយស៊ូឯងមិនព្រះអង្គឲ្យខ្ញុំថាបានផែនដីបាត់ហើយឥឡូវនេះខ្ញុំ300នាក់ជាងទៅប្រហែលម្នាក់ផែនដីមួយម្នាក់ផែនដីមួយដូចជាស្ងប់ស្ងប់ចិត្តទេ ស្ងប់ចិត្ត អឺបើស៊ូឯងចង់ចង់រែកចង់ពុនទៀតយ៉ាងម៉េចពុនគឺតាក់ប្រពន្ធរបស់ខ្ញុំពុនហើយពុនទៀតណា66 67គីឡូហ៎ហើយពុនពុនរបស់គាត់នេះស្មើនឹងកាត់តាក់ហើយស៊ូឯងស្រឡាញ់តាក់ទេ រាល់ថ្ងៃហ្នឹងធ្ងោគ្រប់គ្នាឃើញទេ ត្រាំយកប្រមាណ49ទៅ97យល់ទេ អឺដូច្នេះណាតាអាតាអាប្រអឺម៉ែប្រពន្ធម៉ែប្រពន្ធហ្នឹងគឺមិនស្រាលទេធ្ងន់រាល់ថ្ងៃខ្ញុំបលាញចាញបើសិនជាភាសាសកលគឺតាក់ឬពុនពុនគឺតាក់តាក់ថ្ងៃណាក៏ពុនថ្ងៃណាក៏ពុនរែកពុនរែកពុនពុនពុនដូចតាក់ នេះថែមឥឡូវនៅថែមស្ដាមឬក៏ឆ្វេង ឲ្យមានស្មើគ្នាបន្ទាត់កដាលគឺស្មើគ្នាដូច្នេះភាពថាផ្សះផ្សាគឺធ្វើម៉េចឲ្យមានស្មើគ្នា ចេញទៅសងខាងមើលអ្នកឈ្នះក៏សប្បាយចិត្តអ្នកចាញ់ក៏សប្បាយចិត្តអានឹងហើយបើហៅថាអ្នកផ្សះផ្សាកាលពីអីកាលពីសេចក្តីស្រឡាញ់មែនមែននេះសួរអឺ ថ្ងៃហ្នឹងឯងបុក អឺសួរឯងត្រូវគិតណាបបបនិយាយពីថ្លាន់វាអាពោះអាពោះសកាចាវាសងំខ្លួនអញ្ចឹងដល់ដឹងប្រាប់ថាវាសកាចាស់វាស្គាល់ឈ្មោះវាអាថ្លាន់អាថ្លាន់ក៏វាស្គាល់ឈ្មោះវាអាសកាចាស់ក៏វាស្គាល់ឈ្មោះវាអញ្ចឹងមនុស្សយើងដូចគ្នាចរិតកើតមកពីឈ្មោះហ្នឹងឯងឪពុកម្ដាយដាក់មកហ្នឹងបើសួរគឺពិតហ่ะបើរាប់គឺលួចអញ្ចឹង ពេលថា អឺយើងយើងយើងអាចយកនឹងអាចយើងអាចវិនិច្ឆ័យតាមនឹងបានយើងអត់មានកាត់ក្រមអីទេយកតាមព្រះបន្ទូលអាយុសួរអឺណែឯងគឺពិតដែរណែឯងនិយាយពិតទេបើណែឯងនិយាយពិតกันពេលហ្នឹងគឺបានន័យថាគេមានវិន័យអញ្ចឹងអូណែឯងរាប់ណែឯងលួចហ៎អូអាนั้นបង្ហាញមកណែឯងលួចស្អីអញ្ចឹងព្រះអង្គនៅកាត់ទោសតាមហ្នឹងណាដូច្នេះការផ្សាផ្សាមនុស្សការផ្សាផ្សាគាត់របស់ពួកពួកជំនុំគឺរបៀបហ្នឹងតែខ្ញុំរបៀបខ្ញុំផ្សាផ្សាគឺហ្នឹងឯងខ្ញុំធ្វើតាមហ្នឹងថាម៉េចបើណែឯងគឺនៅខាងឆ្វេងខ្ញុំដឹងថាខ្ញុំប្រាប់ឈ្មោះមកអញ្ចឹងបើប្រាប់ឈ្មោះមកមើលណែឯងមិនមែននៅខាងឆ្វេងទេអញ្ចឹងណាដូច្នេះណែឯងត្រូវកែឥឡូវហ្នឹងកែឥឡូវនេះណែឯងមកនៅខាងស្ដាំអញ្ចឹងណាដល់បើបើបើសិនជាមនុស្សខាងស្ដាំមិនទៅនិយាយអាក្រក់ពីអ្នកណាអូមើលណែឯងឈ្មោះអីបើត្រូវឈ្មោះខាងឆ្វេងអានឹងខ្ញុំយល់ព្រមតែណែឯងខាងឆ្វេងដូច្នេះឆ្វេងស្ដាំអាក្រក់នឹងល្អសនឹងខ្មៅនឹងឲ្យតាមឈ្មោះនឹងស្រួលតាមឈ្មោះនឹងឯងយើងអាចវិនិច្ឆ័យបានអាហ្នឹងណារបៀបផ្សាផ្សាក្នុងព្រះអង្គម្ចាស់យល់ទេព្រះអង្គជាចៅក្រមលើកអស់ទាំងចៅក្រមស្ដេចលើកអស់ទាំងស្ដេចអីទៀតស្រួលព្រះលើកអស់ទាំងព្រះមិនអញ្ចឹងណាអញ្ចឹងប៉ុណ្ណឹងបានទេប៉ុណ្ណឹងបានហើយនេះនៅថែមថែមថែមគេថែមអសគុណអានេះក៏គុណនៅគុណប៉ុន្តែមាត់គឺបានតែឲ្យស្មើអញ្ចឹងយកទាំងស្ដាំយកទាំងឆ្វេងបានន័យថាចេញពីមាត់មានខុសមានត្រូវអញ្ចឹងអ្វីអ្វីមានពីរទាំងអស់សួរតាពេលតានសួរមកតានសួរមានព្រះមាន evil អញ្ចឹងមកយល់ទេហើយរាល់ថ្ងៃយ៉ាងដែរបេះដូងមានឈាមសឈាមក្រហមអញ្ចឹងមកហើយជើងយកជើងយកចុងបញ្ចប់ក៏មានជើងឆ្វេងជើងស្ដាំអញ្ចឹងមកអញ្ចឹងអ្វីអ្វីទាំងពីរខ្មែរយើងថាខុសនឹងត្រូវអញ្ចឹងណាហើយបើអង់គ្លេសវាចូលចិត្តយកថាអ្វីដែលត្រូវហើយបានខុសក្រោយចេះទៅវិញបានន័យថាវានិយាយថាបើសិនជាវាប្រាគុណនាមនេះដូចនេះផ្លែនេះស្គាល់ទេអឺវាថាទុំទុំមុនបានវាថាផ្លែនឹងទៅជាភីកទៅជាផ្លាំអីយ៉ាងទៅវិញទៅទុំផ្លាំណាប៉ុន្តែយើងនិយាយថាផ្លាំទុំឬក៏ភីកទុំទៅវិញវាផ្ទុយគ្នាប៉ុន្តែទាំងពីរហ្នឹងគឺផ្សះផ្សាយល់ទេមានថ្ងៃមានយប់មានខុសមានត្រូវមានសង្ហែមានស្រូវអារបៀបផ្សះផ្សាដូចជាស្រូវនៅក្នុងសង្ហែអញ្ចឹងសួរឯងមិនអាចដកបានទេ គឺដោដកមិនបានបដ ாய் ព្រោះវានៅជាមួយគ្នាដោះជាមួយគ្នាហើយការនេះការផ្សំការដោះការធ្វើខុសត្រូវយ៉ាងម៉េចបានន័យថាសង្ហែក៏คล้ายទៅជាត្រូវស្រូវទៅថ្ងៃណាមួយហើយស្រូវក៏คล้ายទៅជាសង្ហែទៅថ្ងៃណាមួយអញ្ចឹងណាដូច្នេះអាការកាត់ទោសនៅលើព្រះអង្គឲ្យ judgment មិនមែនសួរ ត្រូវហើយ អឺឥឡូវសួរឲ្យចង់និយាយអីជាចុងបញ្ចប់ឯង ហ្នឹងហើយមុននឹងបង្កចំនួនមុនមុននឹងបង្កហេតុត្រូវស្គាល់ឈ្មោះឈ្មោះគេនឹងជាអីឈ្មោះគេនឹងជាអីដូចជា accident គេ act នេះ action ហ្នឹងហើយ danger ហ្នឹងគឺបើន័យថា dancer ឬក៏ danger បាទមនុស្សឈ្មោះល្អឬក៏មនុស្សឈ្មោះអាក្រក់អញ្ចឹងមនុស្សជាអានេះអឺមួយយើងមើលនេះអាទៀននេះវាពីរ